ូមជញ្ជូនទស្សនិកជនស្វាគមន៍ដល់រាជការយោលោកសុនសុធិរិទ្ធអូយពេញហ្មងកំឡុងព្រិចហ្មងចាជម្រាបសួរចាជម្រាបសួរអូយខ្ញុំអូយនារីខ្មែរចាដល់ដូចមិនដឹងនេះអូយដល់ដៃទុនជើងហ្នឹងសុខសប្បាយបងហ្នឹងបាទសុខសប្បាយហើយស្អាតហើយយើងហ្នឹងដូរកន្លែងគ្នាអង្គុយហ្នឹងអង្គុយខាងនេះខ្ញុំទៅអង្គុយខាងនេះម្ដងមិនដែរសុខសប្បាយទេសុខសប្បាយតែបងចាំបងសុខសប្បាយអត់បងទេសុខសប្បាយចាឃើញតែសក់ឲ្យញឹមរហូតនេះចាហើយរូបរាងស្អាតអញ្ចឹងដឹងតែគេមកកំពុងនិយាយដើមហ៎ដឹងគេបាញ់បោះឲ្យទៅទៀតហ្នឹងអត់ដឹងផងបងត្រៀមខ្លួនទៅហើយតែគេទក់សាច់ហើយមានធៀបអាក្រោះអាអីមកហ្នឹងធៀបបងធៀបអាភ្លៀងអីក៏យកមកដែរធៀបធៀបហ្នឹងអាភ្លៀងសំខាន់ណាស់ណាសម្រាប់ខែនឹងខែភ្លៀងអាចទៅទឹកបានណាហើយយើងលាតទេក៏អត់ការដែរសើមជោគអស់ហ៎ឯងមកមុខទៅធំស្ញយស្ញយណាមិនខ្វះ power មែនត្រូវការឲ្យខ្ញុំបញ្ចូល power ឲ្យអត់កណណណខ្លាំងណាស់លោកឯងលោកមកអៀនទេចាបងខ្លាញ់គាត់នេះខ្លាញ់គាត់ងាអញ្ចឹងធម្មតាស្ត្រីពីរនាក់ហើយបរិសម្នាក់អញ្ចឹងតែការអៀនឯងអៀនច្រើនអៀនណាតែអៀនណាអរគុណអូនថាស្ត្រីពីរនាក់ថាបរិសពីរនាក់ស្រីមួយអុយមកអន់ចិត្តហ្មងចាវិញយកផ្អាប់ក៏ប៉ុណ្ណឹងមកឡើងក្រហមហើយណាមកឡើងក្រហមចាលោកអ្នកបានឃើញហើយចាតារាកិត្តិយសរបស់យើងសប្តាហ៍នេះថាបរិសខ្មែរខ្មែរអង្គរពិតៗតែម្ដងចាស្អាតសង្ហាចាតាមតែតែមិនដឹងថាគាត់មាន3ចំណុចដែរមើលស្រីខ្វះមិនបានឬមើលក៏អត់ទេចាខ្លួនឯងមានទេ3ចំណុចហ្នឹងដឹងថា3ចំណុចហ្នឹងឯងគេខ្លះអត់ខ្ញុំគិតថាប្រហែលជាមានច្រើនជាង3ចំណុចទៀតអូហូប្រហែលជាលើស3ចំណុចហ្នឹងទៀតហ៎3ចំណុចហ្នឹងចំណុចទី1គឺថាប្រកែកម្លាំងខ្លាំងណាធំធំធំឲ្យវែងទៀតសម្ដៅលើអីគេបងសម្ដៅលើអីគេសម្ដៅរឿងចិត្តធំហើយនឹងការគិតធំរបស់ស៊ីហ៊ានបោះទុនធំធំអូយវែងចំម៉េចតម្រងវែងវែងអាប៊ីកអាឡងប៊ីកហ្នឹងណាកំណត់គិតវែងឆ្ងាយចេះគិតយកប្រលប់ប្រពន្ធឈឺប្រពន្ធជាអញ្ចឹងណាស្រួលអត់ចឹងមិនស្រួលអត់អញ្ចឹងណាមានមានអត់មានអត់មានបងមានអូបងឃើញបរិះមួយចំនួនខ្លះគាត់មានមានតែរូបសង្ហាណាប៉ុន្តែខ្វះ3ចំណុចហ្នឹងចាអានគាត់សង្ហាគាត់ទៅចិត្តធ្វើបាបចិត្តប្រពន្ធឬក៏ចិត្តធ្វើបាបមនុស្សស្រីដែលគាត់ស្រឡាញ់ហ្នឹងណាគាត់យកសម្បត្តិទៅធ្វើបាបគេមែនអញ្ចឹងអត់ទេអត់ដែរផងបងអញ្ចឹងបាទខ្ញុំនិយាយទៅគឺខ្ញុំស្មោះត្រង់ស្មោះត្រង់មែនអូយអញ្ចឹងនរណាខ្លាចបានគាត់ជាសង្សារឬក៏ជាប្តីសំណាងហ្នឹងជឿហ៎ចាចឹងឥឡូវចា3ចំណុចដែររបស់មនុស្សប្រុសដែលមនុស្សស្រីមិនអាចខ្វះបានក្នុងហ្នឹងអឺចាបាទតាមដែលនាងខ្ញុំដឹងមកចា3ចំណុចហ្នឹងពីអ្នកដែលគាត់ពីលោកគ្រូដែលគាត់បានស្រាវជ្រាវមកណាចាចំណុចទី1គឺសុភាពបរិសចាមនុស្សប្រុសដែលមានសុភាពបរិសនៅក្នុងខ្លួនគឺជាចំណុចដែលស្ត្រីត្រូវការខ្វះមិនបានចាសុភាពបរិសហ្នឹងពាក្យថាមកពាក្យមួយម៉ាត់ទេបងប៉ុន្តែវាន័យធំទូលាយណាចានេះន័យជ្រៅណាចាចាដូចជាភាសាបាកាអញ្ចឹងស្វាងហ្មងហើយលើសុភាពបរិសនៅនេះហ្នឹងគេថាបរិសបកាយយូរណា2ម៉ោងអីហ៎ប្រហែលជាអត់ដល់2ម៉ោងអញ្ចឹងលឿនម៉េចព្រោះបកាហ្នឹងធ្វើការងារអញ្ចឹងយើងធ្វើតែ1ម៉ោងអូអត់2ម៉ោងទេណាបងថើនេះគ្នាបងផ្សេងនិយាយខុសបកាគេធ្វើលឿនលឿនអញ្ចឹងហ៎ធ្វើលឿនលឿនលឿនការងារគេចប់ចប់ចប់អំបាច់ទៅអស់កលា2ម៉ោងច្រើនទេហ៎ល្អចូលចេះសុភាពបរិះអាចរៀបរាប់បានថាពាក្យថាសុភាពបរិះត្រូវមានអីគេខ្លះទៅចាសម្រាប់ចិត្តរបស់ខ្ញុំផ្ទាល់ក៏ដូចជាការគិតរបស់ខ្ញុំសុភាពបរិះដែលយើងត្រូវមានចាំបាច់ទី1គឺភាពស្មោះត្រង់ចាភាពស្មោះត្រង់ហើយសុភាពរៀបសារមានការប្រស័យតាក់ទងជាមួយមនុស្សជុំវិញខ្លួនហើយអ្វីដែលសំខាន់នោះគឺធ្វើអ្វីដោយមិនក្បត់ដំណតិរបស់ខ្លួនឯងក៏ដូចជាមានការតាំងចិត្តសម្រាប់ជីវិតមានគោលដៅច្បាស់លាស់មុននឹងយើងឈានចូលបង្កើតគ្រួសារមួយយើងត្រូវតែមានគោលដៅក៏ដូចជាការគិតឲ្យច្បាស់លាស់ក្នុងជីវិតឲ្យបានចាអូចាប៉ាជីមានកំណត់ជ្រៅមែនទេបងណោះចាហើយកាត់ជាមនុស្សប្រុសហត់ទេអូមែនភ្លេចសួរបាទអរគុណអរគុណសំណួរកាត់ជាមនុស្សប្រុសតាមពិតខ្ញុំគិតថាតែតូចចិត្តតែកាត់ជាមនុស្សផងអត់ដែរតូចចិត្តផងព្រោះអរគុណអរគុណដល់អ្នកមានគុណដល់គាត់បង្កើតយើងមកចាសម្រាប់ជីវិតមនុស្សខ្ញុំគិតថាមិនចាំបាច់ថាមនុស្សប្រុសឬក៏មនុស្សស្រីគឺតែតែជួបប្រទះនៅបញ្ហាហត់ហត់មិនមែនហត់តែមួយគឺហត់ហត់ទាំងពីរហត់ទាំងផ្លូវកាយហត់ផ្លូវចិត្តចាស់ផ្លូវភេទអាលើភេទហត់ដែរបងអូយកុំប្រកាន់ណាធម្មតាគេថាចាស់បងប៉ាពីនិយាយសួរដល់ដល់តាមកម្មវិធីសំណើគេសួរកម្មវិធីដល់ដល់អញ្ចឹងអីយ៉ាងណាកម្មវិធីជាដើមប្រុសហ្នឹងហើយមិនអៀនអៀនចឹងនេះឡើងខប់អុយមើលធម្មតា
សុភាពបរិសុទ្ធហើយសំខាន់គឺខ្មែរយើងអៀនហើយបាទហើយអៀនចាំមិនបានកូនប្រើឧបមាថាមានប្រពន្ធទៅពេលដែលយើងមានគ្រួសារយើងអត់អៀនទេចុចបើកភ្លើងបើកភ្លើងនិយាយទៅការងារផ្សេងផ្សេងអូខ្ញុំធ្វើការងារពេលខ្លះបើកភ្លើងពេលខ្លះបើកភ្លើងអញ្ចឹងមកបាទព្រោះការងារបាទព្រោះការងារខ្លះយើងត្រូវប្រើភ្លើងពេលខ្លះបើយើងប្រើភ្លើងហាំពេកក៏អត់ល្អដែរអូយដល់ណាកូនហ្នឹងអូយប្រាប់ពីគេណាប៉ាពីអើយចាអ្នកខ្លះមិញបងស្រីសួរថាការជាមនុស្សប្រុសហត់អត់ចាហើយក៏មានសំណួរមួយទៀតគឺគេច្រើននិយាយថាអូយមនុស្សប្រុសការជាប្រុសស្រួលស្រួលមែនអត់ចានិយាយទៅស្រួលមួយយ៉ាងពិបាកមួយយ៉ាងស្រួលមិនពិបាកមិនពេលដែលនៅ single មែនបាទតាមពិតជីវិតនៅលីវក៏ដូចជាជីវិតមានគូសកលវាជួបបញ្ហាប្រទះពីរដូចគ្នាស្រួលនិងពិបាកដូចគ្នាចាអើព្រោះថាជីវិតនៅម្នាក់ឯងពេលខ្លះយើងក៏មានអារម្មណ៍ថាឯកាពេលខ្លះក៏មានអារម្មណ៍ថាសុខចិត្តនឹងការរស់នៅជាភាព freedom សម្រាប់ខ្លួនឯងចា៎ហើយពេលដែលយើងមានគ្រួសារទៅពេលខ្លះក៏មានភាពកក់ក្ដៅពីដៃគូរបស់យើងពេលខ្លះក៏ពិបាកក្នុងការបង្កើតគ្រួសារព្រោះយើងត្រូវការរកប្រាក់ចំណូលក៏ដូចជាមានបញ្ហាជាច្រើនក្នុងគ្រួសារធម្មតាដូចគេថាចាំងនៅក្នុងរាវតែនៅប៉ះតកិច្ចគ្នាចា៎ប៉ះទៅបែកទេពេលខ្លះបែកពេលខ្លះក៏អត់បែកនឹងបែកស្រុកហ៎អូបាយស្រុកបាយពីស្រុកទៅនៅឪពុកម្ដាយយើងហ៎នឹកតាបងបើកំចោបើអត់ចង់ឲ្យបាយយើងទិញចាំជួអីជួទាំងអស់ទៅវាអត់បាយចាឥឡូវអូនអូនបើថា3ចំណុចហ្នឹងគឺថាមនុស្សប្រុសមានតែ3ប៉ុន្តែពេលខ្លះត្រូវការច្រើនលើសពីហ្នឹងទៀតប៉ុន្តែយើងយក3ចំណុចធំធំមកនិយាយចា3ចំណុចធំធំទី1បីមែនគឺសុភាពបរោះចាំបាច់មនុស្សប្រុសតែមានតែមនុស្សស្រីមិនអាចខ្វះបានចុះចំណុចទី2ជាអ្វីយើងនឹងជួយខ្លួនបង្ហាញជាបន្តនៅក្នុងវគ្គទី2នៅពេលនេះសូមសម្រាប់មួយផ្លែតសិន